ទៅចាប់ណាមើលបានណាចាប់តែក្រោយផ្ទះហ៎ តែក្រោយទៀតហ្នឹង ចាប់តែប្រៃអាចទេនេះនេះមើលមើលអូម៉ាលេងនេះចាប់តែក្រោយផ្ទះដើរចាប់ទៅជុំវិញផ្ទះ តាមជួយយើងទៅមកយើងមក ម៉ាលេង1 3 4 1គីឡូ3 4 1គីឡូចូលគេថាតែចិញ្ចឹមទៀតអត់ទេបងប្អូនធម្មជាតិពិតពិតហើយភ្លើង7ចាប់ដើមចេញដំណើរការទៅទៀតហើយភ្លៀងក៏រលឹមស្រេចស្រេចមកទៀតនាំគ្នាទៅទៀតហើយនេះធម្មជាតិហ៎បងប្អូនអត់មានអាងមានអីចិញ្ចឹមទេណាអត់មានបន្លំទេកើតធម្មជាតិបងប្អូនចឹងត្រូវការយកធ្វើអង្កែបបោកត្រូវការអី ទៅហើយ ទៅ ញ៉ាំងៃ ទៀតហើយនេះ ទៅទៀតហើយនេះបេម្នាក់មួយទៅទៀតហើយ ចាំផងមានសាក់មួយទៀតអត់ឃើញ ថាអមីវារករឿងអមីទៅហើយ ខ្លាមិនទៅក្បីដោះនេះទៅដែរ ញ៉ាំក្នុងទៅបងអត់មានអ្នកនៅយកហ្មង ទៅទៅចង់ចាប់នោះនោះភ្លើងពិលណាភ្លុងភ្លុងថានោះនោះនោះហើយគេចេញទៅទៀតហើយនេះផ្ទះយើងនៅស្រែស្រាប់អញ្ចឹងអង្កែបនៅមុខផ្ទះចាប់តែមុខផ្ទះហ្នឹងចាប់កន្លែងដីភ្ជួរភ្ជួរហ្នឹងបងប្អូនចេញមកអស់តោះនេះឥឡូវចេញហើយម៉ោងម៉ោង1ជាងនោះភ្លើងណានោះភ្លុងភ្លុងដូចបងប្អូនឃើញហ្នឹងហ៎គេឆ្លោះដែរបាទឆ្លោះមកយប់តោភ្លឺនៅនេះបាទអញ្ចឹងមកត្រូវការចង់បានកែបធម្មជាតិអីបងប្អូនបាទកំងមក ភ្លើងពិលអត់ភ្លឺអស់ភ្លើងហ្នឹងទៅទៅអីទេនៅមើលកូនមើលអីទៅអត់ទេខ្ញុំគេឲ្យនៅមើលកូនបាទចាំគេមកបានថតវីដេអូឲ្យបងប្អូនមើលទៀតបាទបាយបាយអូអូគេឆ្លោះឃើញទេបងប្អូនបាទនៅវាស្រែមិនសំដែងទេណានេះផ្ទះនៅវាស្រែពិតពិតស្ដាប់តែសលេងណាបងប្អូនអត់មានសលេងអីទេសលេងតែអង្កែបសលេងស្អីយំពេញផ្ទះបាទ។